ហើយ äh, យើងបន្តទៅវីដេអូទី2យើងនិយាយពីព្រតិការសមាស្អញ្ចឹងព្រតិការសមាស្នេះបើយើងនិយាយមកគឺជាព្រតិការដែលចាប់ពី2ឡើងទៅព្រតិការហ្នឹងដែលកាត់ឡើងចេញពីព្រតិការ2បើយើងគិតមកគឺវាកាត់ចេញពីព្រតិការ2ផ្សេងគ្នាយកមកគុំចូលគ្នាអញ្ចឹងនៅទីនេះនិយាយដឹងឲ្យថាព្រតិការសមាស្វាជាសំណំរងនៃលំហសម្នា អញ្ចឹងយើងបកកើតព្រឹត្តិការសមាស្នឹងដោយប្រើសញ្ញាប្រសពប្រជុំប្រើប្រើសញ្ញាប្រសពប្រជុំដើម្បីមកកើតបាននូវព្រឹត្តិការសមាស្ប្រើមកកើតនៅប្រសពហើយនៅប្រជុំដើម្បីមកកើតនៅព្រឹត្តិការសមាស្អញ្ចឹងព្រឹត្តិការសមាស្នឹងយើងឃើញថាព្រឹត្តិការជាគៀហៅជាហៅព្រឹត្តិការសមាស្ថាជាព្រឹត្តិការផលគុណឬក៏ព្រឹត្តិការផលបូកអញ្ចឹងបើសិនជាប្រសព វាផកគុណតែបើវាប្រជុំគឺផតបូកប្រជុំហ្នឹងវាមានពាករឺអញ្ចឹងកាលារឺចំនួនករណីរបស់វាគឺបូកចូលគ្នាហើយប្រសពគឺរួមគ្នាអញ្ចឹងយើងមើលឧទាហរណ៍មើលឧទាហរណ៍នេះដែរគេឲ្យគេថានៅក្នុងវិញ្ញាសា1ដែរគេចាប់យកឃ្លីម្ដង1 2ចំនួន2លឺទីក្នុងថង់ហើយមានឃ្លី3ពណ៌ តែមានឃ្លីប3មានពណ៌ខុសៗគ្នាអញ្ចឹងពណ៌ក្រហមខ يو លឺបាទឲ្យដាក់ទៅវិញចូលកំណត់លំហសម្ណាក់នៃ S បាទនឹងបប្រតិការទី1 A ចាប់បានឃ្លីប2ពណ៌ខុសគ្នាហើយ B ចាប់បានឃ្លីប Q លើកទី1 C បាទ C នេះគឺអឺ ចាប់បានឃ្លីប2ពណ៌ខុសគ្នាបាទចាប់បានឃ្លីប2ពណ៌ខុសគ្នាតែស្ីពណ៌ពោះដូចគ្នាសន្ទុះពោះដូចគ្នាណាហើយ D នេះគឺចាប់បានឃ្លីបពណ៌ក្រហមនៅលឺទី1អញ្ចឹងយើងរកលំហសំណាក់ទី1អញ្ចឹងខ្ញុំតាងនៅទីនេះបាទបាទនេះគឺយើងតាងអឺបាទយើងតាង S ជាលំហសំណាក់ហើយបាទយើងតាង C ជា អាក្លីឃ្យូក៏នេះឃ្លីក្រហមហើយលនេះគឺឃ្លីលឿងបាទអញ្ចឹង S គឺចាប់ចំនួនប្រតិកម្មរបស់នៅកើតឡើងអញ្ចឹងវាចាប់បានពណ៌ដូចគ្នាដូចគ្នាដូចគ្នាបាទមាន3ប្រភេទបន្ទាប់មកគឺក្រហមអាក្យូក្រហម Q លឿងនេះថា Q លឿងទី1ក្រហមលឿងទី1មានក្រហមលឿងក្រហម Q លឿងលឿងទី1មានលឿង Q លឿងក្រហមបាទនេះគឺជាចំនួនព្រឹត្តិការណ៍ទាំងអស់ដែលកើតមានក្នុង S អញ្ចឹងបើយើងមើលមកគឺយើងឃើញថាអឺវាមានចំនួន2 4 6 8 9ករណីដែលកើតមានក្នុងហ្នឹង A គឺព្រឹត្តិការណ៍ដែលចាប់លើកទី1ហ្នឹងគឺបានពណ៌ខុសៗគ្នាចាប់លើកទី1និងលើកទី2មានពណ៌ខុសៗគ្នាអញ្ចឹងគេអាចកំហមខៀវលឿងឬក៏ខៀវក្រហមឬក៏ខៀវលឿងក្រហមលឿង ឬកកហមខ يو បាលឹងខ يو ឬកលឹងក្រហមអញ្ចឹងកន្លែងខលលហើយនិងលខនេះខុសគ្នាព្រោះមានលើកទី1និងលើកទី2អញ្ចឹងឲ្យដូចគ្នាទេចេបជាយើងនិយាយមកពិតទីកហើយផ្សេងគ្នាណាមួយចាប់ខ يو លើកទី1គឺលឹងលើកទី2នេះលឹងលើកទី1នេះលឹងខលខ يو លើកទី2វិញ B អឺព្រតិការ ប្រតិការបាទ Q លើកទី1នេះ Kill ទី1បអាច Kill ក្រហម Kill លើងឬក៏ Kill ចាប់បានលេខទី2 Q ទៀត C គឺពណ៌ដូចគ្នាអញ្ចឹងវាអាចលើង Q ទាំងទី2ក្រហមទាំងទី2ឬក៏លើងទាំងទី2បាទហើយ D វិញគឺប្រតិការក្រហមលើកទី1អញ្ចឹងវាកកឬកលឬកកបាទនេះទាំងអស់នេះគឺជា អឺព្រឹត្តិការដែលយើងបកាត់បានបាទយើងបកាត់បានចេញពីរលំហាត់សំណាក់ព្រឹត្តិការបានពីរលំហាត់សំណាក់អញ្ចឹងយើងឃើញថាព្រឹត្តិការ A និងព្រឹត្តិការ B នឹងមានលទ្ធផលអឺរួមរបស់វាគឺនេះបាទ A និង B គឺយើងមើលគឺកខខកហើយនឹងខលនេះរួមគ្នាណាបាទពីរនេះរួមគ្នា អញ្ចឹងលទ្ធផលរួមគ្នានេះគឺប្រការបានប្រតិការមួយដែលយើងហៅថាអឺប្រតិការផលគុណបាទប្រតិការផលគុណ A និង B អញ្ចឹងប្រតិការផលគុណ A និង B គឺយើងតាងដោយនេះ A ប្រសព2អញ្ចឹង A ប្រសព B ន័យថាកឡែងរួមគ្នារវាង A និង B បាទរួមគ្នានេះកន្លែងនេះគឺអត់មានរួមទេអត់ដូចទេបាទ ប្រតិការផលគុណ A និង B បាជាប្រតិការ Cli 2មានពណ៌ខុសគ្នាហើយចាប់លើកទី1ហ្នឹងគឺបានពណ៌ពណ៌ក្រហមអត្តន័យនៃប្រតិការផលគុណហ្នឹងអញ្ចឹង A នេះគឺប្រតិការចាប់បានពណ៌ខុសគ្នាដល់ពេល B ចាប់បានលើកទី1ជាពណ៌ខៀវអញ្ចឹងគេថា A និង B អញ្ចឹង A និង B នេះវាជាទី1ហ្នឹងគឺប្រតិការសរុបប្រតិការរបស់វាគឺ ឃ្លីទីទាំងពីរមានពរខុសគ្នានឹងបាទនឹងបាទនឹងចាប់បានលេខទី1ហ្នឹងគឺមានពរខ្យអញ្ចឹងនេះគឺអេអានេះគឺប៊ីបាទដូច្នេះយើងសន្និដ្ឋានបានព្រតិការផលគុណអេនិងប៊ីគឺជាប្រសពនៃព្រតិការ2គឺព្រតិការអេនិងព្រតិការប៊ីបាទអញ្ចឹងនៅក្នុងសំណុំដែលយើងធ្លាប់រៀនពីមុនមកធៀបអឺគ្រប់ឲ្យ ជារបស់ a ប្រសព B គឺសមមូលនឹង x ជារបស់ a និងបាទនឹងតកវិជាណានឹង x ជារបស់ b អញ្ចឹងបើយើងគូរលយាក្រាមវារួមគ្នារវាង a និង b ចា៎នេះ a b អញ្ចឹងនេះគឺ a ប្រសព b បាទហើយយើងបន្តទៅមុខទៀតបាទអញ្ចឹងដូចគ្នាដែរលទ្ធផលតាមឧទាហរណ៍ហ្នឹងអឺប្រតិការ A និងប្រតិការ B ណាគ្រប់លទ្ធផលប្រតិការ A និងគ្រប់លទ្ធផលប្រតិការ B វាកើតបានប្រតិការមួយទៀតយើងហៅប្រតិការបូកបាទប្រតិការផលបូក A និង B អញ្ចឹងនៅពេលដែលព្រឹត្តិការណ៍ទាំងអស់ដែលកើតមាននៅក្នុង A ផងនៅក្នុង B ផងបាទគឺជាព្រឹត្តិការណ៍ផលបូកអញ្ចឹងគឺបូកចូលគ្នារវាង A ហើយនិង B បាទនេះគឺ A នេះគឺ B អញ្ចឹងយកទាំង A យកទាំង B ណាបាទយកទាំងពីរតែម្ដងអញ្ចឹងគឺព្រឹត្តិការណ៍នេះយើងហៅថាព្រឹត្តិការណ៍ A + B បាទព្រឹត្តិការណ៍ A + B ដែលយើងមិនដោះស្រាយ A ប្រជុំ B បានក្នុងកសិការយើងនិយាយជា A បញ្ជុំ B អឺបាទអញ្ចឹងនេះតាមឧទាហរណ៍យើងមិញហ្នឹងគឺយើងអាចអឺរកបាននៅបាទយើងអាចរកបាននៅអឺព្រឹត្តិការធាតុនៃព្រឹត្តិការ A និង B អញ្ចឹងក្រឡាញ់ room នេះយើងនិយាយតែម្ដងទេអញ្ចឹង room នេះគឺអឺតាមឧទាហរណ៍យើងមិញគឺកខកហើយនិងខល room នេះអញ្ចឹងក្រៅពីហ្នឹងគឺមិន room នេះទេ តែនេះគឺធារូមគ្នានេះបាទនឹងយើងមើលធារហរបស់យើងអាធារូមគ្នារបស់វាគឺកខខកហើយនឹង color បាទកៅនេះគឺមនុស្សគ្នាទេអញ្ចឹងគឺទាំងអស់នេះបាទអញ្ចឹងប្រតិការ a ប្រតិការផលបូក a នឹង b បាទគឺជាប្រតិការមួយដែល a កាត់ឡើងឬក៏ b កាត់ឡើងកាត់ឡើងទាំងពីរតែណោកាត់ក្នុង a ឬក៏កាត់ក្នុង b អញ្ចឹងចាប់បានឃ្លី ពករបស់គ ER ្នាឬកបាទចាប់បាន Q នៅលេខទី1បាទនេះគឺប្រជុំបាទប្រជុំរវាង A និង B អញ្ចឹងប្រតិការផលបូក A និង B គឺជាប្រជុំនៃពីរប្រតិការ A និង B បាទដែលយើងសិក្សានៅក្នុងសំណុំក្រុមក្រុមក្រុម X ជារបស់ a ប្រជុំ b សមមូលនឹង x ជារបស់ a ឬ x ជារបស់ b បាទក្នុងចំណោមទាំងពីរហ្នឹងគឺ x ហ្នឹងគឺនៅក្នុងនេះបាទយើងបន្តទៀតគឺប្រតិការ a ប្រតិការ d និងប្រតិការ d ប្រតិការ b និងប្រតិការ d គ្មានលទ្ធផលរួមគ្នាទេណាអញ្ចឹងយើងមើលតាមឧទាហរណ៍របស់យើងប្រតិការ a b ហើយនឹង d ហ្នឹងគឺអត់មានលទ្ធផលរួមគ្នាទេ អញ្ចឹងយើងមើលក្នុងមេរៀនណាដែលខ្ញុំផ្ញើឲ្យហ្នឹងយើងឃើញថាអឺ B និង D ហ្នឹងគឺអត់មានលទ្ធផលរួមទេអញ្ចឹងគេថា B និង D នេះគឺมันចោះសំរងគ្នាទេបាទអត់ចោះសំរងគ្នាទេបាទมันចោះសំរងគ្នាទេអញ្ចឹងគេបានអឺព្រឹត្តិការណ៍ប្រសពរបស់វាគឺស្មើទៅទេអញ្ចឹងកាលណាมันចោះសំរងគ្នាវាដាច់គ្នានេះ B D អញ្ចឹងគឺ B ប្រសព D ស្មើតេអញ្ចឹងកាលណាស្មើតេគេហៅថាមិនចោះសម្រុងបាទឲ្យតែប្រសពស្មើតេគឺមិនចោះសម្រុងហើយបាតុការ B និងបាតុការ D មិនចោះសម្រុងគ្នាកាលណាបាទបាតុការនៃផលគុណ BD มันអាចកើតមានបាទឬក៏មិនអាចមានហើយបើយើងសេជាធម្មតាគឺប្រសពវាតេ លក្ខខណ្ឌរបស់វាណាបាទហើយបន្តទៀត A និង C ក៏វាសព្វតេដែរហើយ A + C គឺស្មើ S អញ្ចឹងនៅពេលដែលនេះនៅពេលដែលគ្រប់តាមលក្ខខណ្ឌទាំងពីរនេះបើគេថា A ហ្នឹងបាទជាវិធិការផ្ទុយ ជាបាតុការផ្ទុយ C បាតុការផ្ទុយ C នេះបាទអញ្ចឹងក្នុងកថាខណ្ឌនេះគេថា C នេះជាបាតុការផ្ទុយ A ឬក៏ C ជាបាតុការបំពេញឲ្យ A ក៏បានដែរ C បំពេញឲ្យ A ឬក៏ C នឹងផ្ទុយ A ក៏បានដែរណាអញ្ចឹងយើងនិយាយមិនក៏បានដែរកន្លែងហ្នឹងគឺយើងអាចនិយាយបានបាទនេះមានអីចាំបាច់ស្អ្វីទេបាតុការ C នឹងគឺជាបាតុការផ្ទុយ A ឬក៏ C ជាបាតុការបំពេញនេះ B អញ្ចឹងបើយើងមើលលយាក្រាមនេះ S S ចា៎នេះគឺ A អញ្ចឹង A ប្រសព្វ C ស្មើតេតែ A បំពេញប្រជុំមួយ C ស្មើ S អញ្ចឹងប្រជុំស្មើ A ទៅយកនេះនេះបាទចា៎នេះគឺអាឈុតឈុនគឺ C ហើយអញ្ចឹងកាលណាវានៅខាងក្រៅ A ទាំងអស់អញ្ចឹងនៅខាង S គឺវាជាបំពេញបំពេញនៃថ្មជ យក A មកប្រជុំជាមួយ A មកគឺបាន S តែម្ដងអញ្ចឹងគឺវាពេញមួយ S យក A ប្រជុំមួយ C គឺស្មើនឹង S ដែល A ប្រជុំ C ស្មើតេនេះថា C អត់មានក្នុង A ទេធាតុបងវាអញ្ចឹងយល់កម្មបទសេ C ហ្នឹងដោយម្យ៉ាងទៀតយើងអាចនិយាយថា C ហ្នឹងស្មើនឹង A complement C ឬក៏ឬក៏យើងនិយាយសេ A bar ក៏បានដែរអញ្ចឹងមកពេញនេះ A គឺនៅខាងក្រៅ A នេះ ក <mumbles proclaim> <tos Jean> <substop> <coughs> ្រ <later> <tos é it> <coughs> <ts> <gonna puis> ៅអីយើងកំណត់សរសេរបែបនេះនេះនេះក្នុងសៀវភៅគេសរសេរឲ្យបាទអញ្ចឹងនេះគឺជាលក្ខណៈទូទៅព្រតិការ2ជាព្រតិការបំពេញគ្នាកាលណាផលគុណនៃពីរព្រតិការហ្នឹងគឺមានអាចកើតមានទេហើយព្រតិការផលបូកនៃព្រតិការទាំងពីរហ្នឹងគឺជាព្រតិការនៃលំហសម្ណាក់បាទនៃលំហសម្ណាក់ និយាយថាប្រតិការប្រកបនៅក្នុងនេះគឺហៅថាប្រតិការប្រកបបាទគឺ A ប្រសព A ba គឺត្រូវតែស្មើតែ T ពួក A ba នៅក្នុងក្រៅក្រៅ A ហើយ A ប្រជុំ A ba គឺស្មើ S បាទឥឡូវយើងមើលឧទាហរណ៍គំរូបបាទឧទាហរណ៍គំរូបនេះគេបោះលក្ខណៈ1ក្របបាទលក្ខណៈ1ក្រប អតាងអេជាបរតិការនៃលក្ខណៈចਿੰងលេខគបតាងបរតិការលោកឡានចਿੰងលេខជាភគុននៃ3បាទនឹងស៊ីជាបរតិការលក្ខណៈចਿੰងលេខតូចជាងឬស្មើ2បាទអញ្ចឹងយើងអាចសង្ខេបឲ្យខ្លីណាបាទសង្ខេបខ្លីបានយើងសង្ខេបខ្លួនឯងមកអេងស្អីគេអេហ្នឹងគឺអេហ្នឹងគឺបរតិការលក្ខណៈចਿੰងលេខគបាទលោកឡានគឺចਿੰងលេខ mình lấy cú bí hoặc lãng khi tranh lê phụ cuốn nệ bày hải xí à, tranh lê tàu chiến អត់តូចជាងឬស្មើ2ណាចាញ់លេខតូចជាងស្មើ2យើងໃຊ້សញ្ញាវាអាចតែយើងអោះកន្លែង C តូចជាងឬស្មើ2បាទអញ្ចឹងគេឲ្យកំណត់កំណត់អឺលំហាត់សម្ណាក់និពតិការ A B C បាទកំណត់លំហាត់សម្ណាក់កំណត់និពតិការ A B C អញ្ចឹង A ដល់ហើយច្រឡែកគូភុគ្គលនៃ3 អឺចਿੰងលេខតូចជាងឬស្មើឬអឺតូចជាងឬស្មើ2បាទហើយមួយទៀតប្រតិការប្រសពអេប្រសពប៊ីប្រសពអេប្រសពស៊ីនឹងប៊ីប្រសពស៊ីប្រជុំអេប្រជុំប៊ីប៊ីប្រជុំស៊ីបាទមួយទៀតគឺប្រតិការខប្រតិការបំពេញ ABC របតិការម្ពឹងវាអឺបរិការអឺបាទបរិការតាមបរិការណាជាបរិការមិនចោះសំរងគ្នាហ្នឹងហើយមិនចោះសំរងនៃថាប្រសពតេបាទឥឡូវយើងចូលដល់ចម្លើយចម្លើយខ្ញុំភៅយើងមានហើយយើងមើលអស់គ្នាមក តែយើងគាត់តែអានៗទៅណាហើយបើណាมันយល់អីយើងអាចស៊ូដល់ខាងក្រមក៏បានដែរបាទអញ្ចឹងគេបោះលុកលាក់គេបោះលាក់មួយគ្រាប់បាទគេទូបានដល់ផលហើយក៏មានលេខនេះទាំងអស់នេះណាបាទលេខ1 2 3 4 5 6អញ្ចឹងលេខផលទាំងអស់ហ្នឹងគឺជាលំហសម្ណាយជាលេខផលអាចចេញប្រតិការ A លេខគូអញ្ចឹងលេខគូឃើញមាន2 4 6នេះ អេលេខអឺភូគុណ3មាន3ហើយនឹង6អញ្ចឹងនេះ3 6 C ចេញលេខតិចជាងឬស្មើ2អញ្ចឹងចេញលេខ1ឬក៏លេខ2នេះបាទខប្រតិការផលគុណ A B បាទ A * B ឬអេ* B អេ* B កន្លែងនេះ6នេះនេះអញ្ចឹងស្មើ6 A * C លេខ2នេះគ្នា ចឹងគឺបានលេខ2អឺ b សព c អត់មានទេទេណាអត់មានរੂមទេនេះបានមានទេទេផលបូកវិញបូកប្រចូលគ្នា a ជុំ b ចឹងអារੂមនេះសេរតែម្ដងទេណាហើយក្រៅវិញនឹងយើងសេរទាំងអស់ទៅ2 4 3 2 3 4បានដូចគ្នា a b ជុំ c b ជុំ c វាបាន1 3 1 2 3 6បាទ1ខរកបន្តិកាបំពេញ a b c អ uh, ូខេបំពេញ a ក្រៅពី a អញ្ចឹងក្រៅពី4ក្រៅពី2អឺក្រៅពី2 4 6អញ្ចឹងលេខសេះក្រៅពី3 6បាទលេខនេះគឺមាន1 2 4 5ក្រៅពី 1 2អញ្ចឹង3 4 5 6អញ្ចឹងយើងមើលតាមរបស់យើងនេះនេះយើងមើលអានេះតនុខោគេហៅថា A B ប្រសពស៊ីស្មាតទេអញ្ចឹងគេថា B និង C ជាប្រតិការមិនចុះសម្រុងគ្នាទេបាទ បាទថ្ងៃនេះនឹងបន្តវីដេអូមួយទៀតនិយាយអំពីប្របានៃបេតិកាទាំងអស់ហ្នឹងណា